មុំសៀថ្ងៃនេះខ្ញុំនឹងចែករំលែកបងប្អូនពីវិធីធ្វើសាប៊ូទឹកដោះគោនិងទឹកខ្មុំវានឹងធ្វើឲ្យស្បែករបស់បងប្អូនទន់និងសភ្លឺរលោងភ្លាមវាក៏ជួយផ្ដល់សំណើមដល់ស្បែករបស់បងប្អូនជាមួយនឹងរូបមន្តសាប៊ូដែលធ្វើដោយខ្លួនឯងនេះប្រើបានទាំងបុរសនិងស្ត្រីដើម្បីធ្វើសាប៊ូទឹកដោះគោនិងទឹកខ្មុំអ្វីដែលបងប្អូនត្រូវការនោះគឺសាប៊ូដុំបងប្អូនអាចប្រើសាប៊ូដុំណាដែលបងប្អូនមានហើយបងប្អូនត្រូវការទឹកដោះគោឆៅបន្ទាប់មកបងប្អូនត្រូវការទឹកខ្មុំនិងចុងក្រោយបងប្អូនត្រូវការម្សៅអង្ករដំបូងយើងត្រូវឈូសសាប៊ូហើយយើងត្រូវការសាប៊ូចំនួន3ស្លាបព្រាបាយនៅពេលដែលឈូសរួចរាល់ហើយដាក់ទឹកដោះគោឆៅ2ទៅ3ស្លាបព្រាបាយរួចហើយដាក់ទឹកខ្មុំ1ស្លាបព្រាបាយនិងចុងក្រោយដាក់ម្សៅអង្ករ1ស្លាបព្រាបាយយើងត្រូវយកវាទៅដាក់នៅក្នុងទឹកក្តៅដែលដាំពុះដើម្បីឲ្យសាប៊ូរលាយចូលគ្នាបងប្អូនអាចចាក់ចូលក្នុងដបហើយទុកប្រើបានរហូតដល់ទៅ2ទៅ3សប្តាហ៍ដោយការប្រើរូបមន្តនេះជាប្រចាំនឹងជួយឲ្យស្បែកសភ្លឺថ្លានិងភ្លឺរលោងនៅពេលដែលរួចរាល់ហើយលាបនឹងម៉ាស្សាថ្នមនៅលើផ្ទៃមុខនិងដងខ្លួនរបស់បងប្អូនរយៈពេល5នាទីបន្ទាប់ពីលាបវារួចរាល់ហើយទុកចោលនៅលើស្បែករយៈពេល5នាទីទៀតសម្លៀងទឹកចេញជាមួយទឹកធម្មតាប្រើរូបមន្តនេះជារៀងរាល់ថ្ងៃសាប៊ូទឹកដោះគោនិងទឹកខ្មុំនេះពិតជាជួយឲ្យស្បែកទន់រលោងហើយវាផ្ដល់នូវភាពភ្លឺថ្លាដល់ស្បែករបស់ខ្ញុំសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតបាយបាយ